អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីអបអរសាទរទីបំផុតញ៉ាំសកុននិងភរិយាបានឃើញមុំកូនដំបងហើយគួរឲ្យខ្នាញ់ណាស់ដោយដែលប្រិមិត្តបានជ្រាបរួចមកហើយពីលោកញ៉ាំសកុនដែលជាតារាសម្ដែងប្រុសនិងជាពិធីករដ៏ពេញនិយមមួយរូបថែមទាំង បានឆាបយកបេះដូងបានពីហ្វានហ្វានជាច្រើនដោយសារតែរូបសម្បត្តិខ្ពស់សង្ហាដោយមូរិយាពេលចុងក្រោយនេះតារាប្រុសរូបនេះបានធ្វើហ្វានហ្វានចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងជីវិតស្នេហាដ៏មានសុភមង្គលជាមួយភរិយាយ៉ាងស្រស់ស្អាតព្រមទាំងកំពុងពពោះកូនក្នុងផ្ទៃថែមទៀតជាហេតុធ្វើឲ្យរូបលោកនិងភរិយាអន្តរសាយចង់ឃើញមកកូនដំបងខ្លាំងណាស់ មិនយូរប៉ុន្មាននាថ្ងៃនេះដែរជាថ្ងៃសេរីមង្គលបំផុតដែលភរិយារបស់លោកញ៉ែមសកុនបានសម្រាលកូនដោយសុវត្ថិភាពហើយជាងនេះទៅទៀតគេឃើញថាមុខមាត់កូនរបស់តារាប្រុសរូបនេះពិតជាមានមុខមាត់គួរឲ្យខ្នាញ់ណាស់ព្រមទាំងមានច្រមុះនិងចង្កាកាត់តាមប៉ាប៉ាបេះដាក់ក្រោយពីឃើញបែបនេះភ្លាមមានហ្វានហ្វានជាច្រើនបានសម្ដែងភាពអបអរសាទរនិងបញ្ចេញមតិសរសើរពីមុខមាត់ កូនរបស់លោកគ្រប់គ្នាចាអបអរផងពេលនេះលោកញ៉ែមសុគន្ធទទួលបានសមាជិកថ្មីហើយដែលឃើញថាគឺពិតជាខ្ជូតគួរឲ្យស្រឡាញ់មែនទែនតាមរយៈរូបភាពយើងឃើញថាទីរុករូបនេះគឺគេមានមុខមាត់កាត់ទៅប៉ាប៉ាចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា